ខណៈឆ្នាំថ្មី2020ចូលមកដល់ប្រជាពលរដ្ឋកម្ពុជាបួងសួងចង់ឲ្យសង្គមកម្ពុជាមានការផ្លាស់ប្ដូរពីអាក្រក់ទៅល្អពិសេសទៅលើស្ថានភាពនយោបាយនិងការគោរពសិទ្ធិមនុស្សពួកគេសង្ឃឹមថាកម្ពុជានឹងវិលទៅរកភាពល្អប្រសើរឡើងវិញនៅឆ្នាំថ្មីនេះប៉ុន្តែក្រុមអ្នកតាមដានស្ថានភាពនយោបាយព្យាករណ៍ថាស្ថានភាពនយោបាយឆ្នាំថ្មីនេះនឹងមិនមានអ្វីប្រែប្រួលពីអាក្រក់ទៅល្អនោះទេផ្ទុយទៅវិញស្ថានភាពនយោបាយនិងការរំលោភសិទ្ធិមនុស្សអាចប្រឈមនឹងបញ្ហាកាន់តែអាក្រក់ជាងឆ្នាំចាស់ទៅទៀតក៏ថាបានបាទថាតើឆ្នាំថ្មី2020នេះនឹងមានអ្វីកើតឡើងទៀតហើយស្ថានភាពនយោបាយនឹងវិវត្តទៅបែបណាបាទសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការយាអំពីបញ្ហានេះដូចតទៅក្រុមអ្នកតាមដានស្ថានភាពនយោបាយនិងអ្នកវិភាគលើកឡើងថាឆ្នាំថ្មីឆ្នាំសកល2020នេះគេមិនរំពឹងថាប្រជាពលរដ្ឋកម្ពុជាអាចរស់នៅក្នុងសង្គមមួយដែលមានសិទ្ធិសេរីភាពពេញលេញដូចជាសិទ្ធិក្នុងការបញ្ចេញមតិនិងសិទ្ធិចូលរួមក្នុងសកម្មភាពនយោបាយសិទ្ធិទទួលបានការការពារដោយស្មើភាពគ្នានៅចំពោះមុខច្បាប់និងសេដ្ឋកិច្ចរីកចម្រើននោះឡើយអ្នកខ្លោះមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតមាសនេះមានប្រសាសន៍ថាបើពិនិត្យមើលសកម្មភាពរបស់រដ្ឋាភិបាលអនុវត្តនៅចុងឆ្នាំ2019នេះសម្រាប់ឆ្នាំថ្មីឆ្នាំសកលគឺជាការលំបាកដែលថារដ្ឋាភិបាលនឹងស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យល្អប្រសើរឡើងវិញនោះទោះបីជាមានការអំពាវនាវម្ដងហើយម្ដងទៀតពីសហភាពអឺរ៉ុបក្ដីលោកបញ្ជាក់ថាលក្ខខណ្ឌរបស់សហភាពអឺរ៉ុបដើម្បីទទួលបានប្រព័ន្ធអនុគ្រោះពន្ធបន្តគឺជារឿងសំខាន់សម្រាប់ជួយដល់កំណើនសេដ្ឋកិច្ចជាតិផងនិងជាការស្ដារមុខមាត់កម្ពុជានៅលើឆាកអន្តរជាតិផងក៏ប៉ុន្តែមកទល់ពេលនេះរដ្ឋាភិបាលហាក់នៅមិនទាន់ផ្លាស់ប្ដូរចំហរដើម្បីអនុវត្តតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបនៅឡើយពិសេសមកដល់ថ្ងៃនេះក៏យើងឃើញថារដ្ឋាភិបាលនៅតែប្រកាសថាមិនខ្វល់នៅក្នុងការបាត់បង់ EVA បាទដូច្នេះបើសិនជាដូចអ្វីដែលរដ្ឋាភិបាលបានអះអាងមែននោះយើងគិតថា EVA នឹងត្រូវបាត់ក៏ប៉ុន្តែនៅក្នុងហ្នឹងក៏យើងមិនទាន់បានច្បាស់ថាតើការសម្រេចចិត្តរបស់សហគមន៍អឺរ៉ុបនេះគេនឹងធ្វើការភ្ជួរទាំងស្រុងឬក៏ភ្ជួរផ្នែកណាខ្លះបាទបើតាមដែលខ្ញុំដឹងគឺគេមានជំរើស2ជំរើសទី1គឺគេព្យាយាមសម្លឹងមើលផ្នែកណាដែលធំធំហើយសំខាន់គេនឹងកាត់ផ្នែកនឹងមុនហើយគេទុកពេលវេលាដើម្បីឲ្យរដ្ឋាភិបាលហ្នឹងពិនិត្យមើលខ្លួនឯងវិញថាតើស្ថានភាពហ្នឹងគួរតែទៅមុខទៀតឬក៏គួរតែថយក្រោយវិញកាលពីដើមខែធ្នូឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថាលោកមិនខ្វល់ខ្វាយចំពោះការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA នេះឡើយប៉ុន្តែលោកថាបើសិនជាកម្ពុជាបាត់បង់ EBA នោះលោកក៏មិនអោយគណៈបកប្រឆាំងរួចខ្លួនដែរគឺត្រូវតែកំទេចបកប្រឆាំងចោលទេបើប្រាច់ក៏ប្រាច់ទៅខ្ញុំប្រាប់ឲ្យទៅណាអានឹងសិទ្ធិរបស់អ្នកឯងណាសមិទ្ធផលនៅណាឯងជួយខ្ញុំក៏ដូចជានារីក៏ចោលដែរទឹកមាត់ណាឯងជាមួយខ្ញុំក៏នឹងកាត់បន្ថយដែរមានន័យថាបានរួមចំណែកសម្រាប់ពួកអាប្រឆាំងកាប់មុខមកអាប្រឆាំងកាប់មុខតែម្ដងលោកបណ្ឌិតមាសនេះលើកឡើងថាបើសិនជារដ្ឋាភិបាលដឹកនាំប្រទេសចំពោះទៅរករបបប្រជាធិបតេយ្យពិតប្រាកដនោះគឺរដ្ឋាភិបាលគ្រប់លក្ខខណ្ឌរបស់សហភាពអឺរ៉ុបដើម្បីបានប្រព័ន្ធអនុគ្រោះពន្ធ EBA បន្តប៉ុន្តែការមិនខ្វល់ខ្វាយរបស់មេដឹកនាំចំពោះការបាត់បង់ EBA នេះគឺជាការបង្ហាញឲ្យឃើញថានៅឆ្នាំថ្មីនេះកម្ពុជានឹងមានវិបត្តិសេដ្ឋកិច្ចនិងវិបត្តិនយោបាយធ្ងន់ធ្ងរលើសពីនេះទៀតការព្រមានរបស់មេដឹកនាំចំពោះការកំទេចឬសម្លាប់ក្រុមប្រឆាំងនេះគឺជាការព្រួយបារម្ភមួយយ៉ាងខ្លាំងទៅលើការដឹកនាំប្រទេសឆ្ពោះទៅរករបបផ្ដាច់ការដែរយើងឃើញថាការកំទេចការអីនេះគឺយើងបានឃើញថាបានធ្វើរហូតមកដល់ពេលនេះហើយក៏ប៉ុន្តែដោយសារតែគណៈបកប្រឆាំងមកដល់ពេលនេះវាមានកម្លាំងនឹងវាខ្លាំងជាងកាលពីទសវត្សឆ្នាំយើងហើយពីឆ្នាំ2000នេះហើយគឺមានអ្នកគ្រប់គ្រងរហូតទៅដល់ប្រមាណជាជាង40ឬក៏45-46%នៃពលរដ្ឋសរុបដែលគ្រប់គ្រងគណៈបកប្រឆាំងបានអញ្ចឹងបើសិនជារដ្ឋាភិបាលគាត់ព្យាយាមថានឹងកំទេចឲ្យអស់នោះយើងមិនដឹងថាតើការកំទេចនេះនឹងធ្វើឡើងដោយរបៀបណាបាទក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយគឺដំណើរការនៃការបដិញ្ញាកំទេចនេះវានឹងអាចខ្លាយទៅជាព្រឹត្តិការណ៍មួយដែលធ្វើឲ្យការរំលោភសិទ្ធិមនុស្សនោះគឺមានកាន់តែធ្ងន់ធ្ងរថែមទៀតបាទរបាយការណ៍សេរីភាពក្នុងពិភពលោកឆ្នាំ2018ដែលមានចំណងជើងថាប្រជាធិបតេយ្យកំពុងតែស្ថិតនៅក្នុងវិបត្តិបានដាក់ប្រទេសកម្ពុជាជាប្រទេសមានសេរីភាពតិចតួចបំផុតដែលឈរក្នុងចំណាត់ថ្នាក់ប្រទេសដែលមិនមានសេរីភាពដូចគ្នាទៅនឹងប្រទេសស៊ីមបាវេនិងម៉ូរីតានីដែលសុទ្ធតែជាប្រទេសផ្ដាច់ការ
ព្រមទាំងបណ្ដាប្រទេសនៅក្នុងប្លុកកុម្មុយនីសដទៃទៀតរួមមានចិនរុស្ស៊ីនិងប្រទេសកូរ៉េខាងជើងជាដើមដើមចំចំបងដែលធ្វើឲ្យសហគមន៍អន្តរជាតិកំពុងតែចាប់អារម្មណ៍ស្ថានភាពនយោបាយរបស់កម្ពុជានោះគឺការចេញពីរបបលហ៊ុនសែនរំលាយគណបកប្រឆាំងនិងការចាប់លោកកឹមសុខាប្រធានគណបកនិងសកម្មជនគណបកនេះដាក់ពន្ធនាគាររហូតដល់ឈានដល់គណៈកម្មការអឺរ៉ុបបានបញ្ជូនបេសកកម្មពិសេសចុះទៅត្រួតពិនិត្យស្ថានភាពនយោបាយនៅកម្ពុជារហូតដល់ឈានដល់ការសម្រេចអរិទ្ធភាពគោរពលក្ខខណ្ឌរបស់សហភាពអឺរ៉ុបឡើងវិញបើពុំនោះទេអឺរ៉ុបនឹងព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA ជាផ្លូវការនៅក្នុងខែកុម្ភៈឆ្នាំ2020នេះបើសិនជាគណៈកម្មការអឺរ៉ុបសម្រេចព្យួរប្រព័ន្ធអនុគ្រោះពន្ធនៅដើមឆ្នាំ2020នេះអ្នកដែលងាយនឹងប៉ះពាល់ធ្ងន់ធ្ងរគឺកម្មករជាង70ម៉ឺននាក់ដែលកំពុងតែធ្វើការរោងចក្រពួកគាត់អស់ការងារធ្វើអស់លុយទិញអង្ករច្រកឆ្នាំនិងអស់ប្រាក់សងបំណុលធនាគារជាដើមក្នុងចំណុចនេះអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមមួយរូបទៀតគឺលោកបណ្ឌិតសេងសារីមានប្រសាសន៍ថាបើសិនជាកម្ពុជាបាត់បង់ EBA នោះមិនមែនត្រឹមតែខាតបង់ថវិកាប្រមាណជា700លានដុល្លារអាមេរិកក្នុងមួយឆ្នាំប៉ុណ្ណោះទេប៉ុន្តែផលិតផលរបស់កម្ពុជាក៏នឹងប្រឈមនឹងការបាត់បង់ទីផ្សារពីអឺរ៉ុបថែមទៀតពីព្រោះថាអ្នកបញ្ជាទិញផលិតផលពីប្រទេសនីមួយៗក៏គេសម្លឹងមើលពីលក្ខខណ្ឌសិទ្ធិការងារនិងស្ថានភាពសិទ្ធិមនុស្សពីប្រទេសទាំងនោះដែរមុននឹងគេទិញនឹងគេមើលថាផលិតផលនឹងមកពីប្រទេសណាហើយបើប្រើទៅនឹងវាជួយប្រយោជន៍ទៅដល់ប្រទេសកំពុងអភិវឌ្ឍយ៉ាងម៉េចណាអានឹងវាជា value added មួយដែលពួកអឺរ៉ុបបានផ្ដល់តម្លៃឲ្យហើយបើសិនជាក្នុងករណី EBA យើងត្រូវបានដកហើយប្រព័ន្ធព័ត៌មានត្រូវបានផ្សព្វផ្សាយថា EBA ហ្នឹងដកដោយសារតែកម្ពុជាហ្នឹងមិនគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវឬក៏ដកដោយសារមូលហេតុមិនមានការគោរពប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវអេរិយាប័ត្រក្នុងការបញ្ជាទិញរបស់ជនជាតិអឺរ៉ុបហ្នឹងមានការប្រែប្រួលហើយយើងបាត់ទីតង់ហើយមានន័យយើងបាត់អា700លានប្រព័ន្ធអនុគ្រោះពន្ធផងហើយយើងយកអីវ៉ាន់ពីស្រុកខ្មែរដែល Made in Cambodia ហ្នឹងយកទៅលក់នៅអឺរ៉ុបក៏គេអត់ទិញដែរប្រកាសជាគ្រោះថ្នាក់ធំហើយរបាយការណ៍របស់រដ្ឋាភិបាលកាលពីដើមឆ្នាំ2019បានដឹងថាវិស័យធំកំពុងតែចូលរួមចំណាយក្នុងកំណើនសេដ្ឋកិច្ចជាតិរួមមានចំណូលពីវិស័យកសិកម្មចំនួន 25% ក្នុងមួយឆ្នាំឧស្សាហកម្មជាង 30% និងសេវាកម្មរាប់ទាំងសេវាកម្មទេសចររួមចំណាយជាង 45% ក៏ប៉ុន្តែអ្នកជំនាញខាងសេដ្ឋកិច្ចលើកឡើងថាវិស័យទាំង3នេះនឹងធ្លាក់ចុះឬប៉ះពាល់ខ្លាំងដោយសារតែការហុំព័ទ្ធសេដ្ឋកិច្ចពីប្រចាំប្រទេសវិស័យសំណង់និងអចលនទ្រព្យបានរួមចំណាយចាក់បញ្ចូលថវិកាសេដ្ឋកិច្ចជាតិប្រមាណជាង 3,000 លានដុល្លារក្នុងមួយឆ្នាំជាការកត់សម្គាល់នៅពេលដែលមានបញ្ហានយោបាយភ្លាមពលគឺចាប់តាំងពីមានព្រឹត្តិការណ៍ចាប់ខ្លួនលោកកឹមសុខាមកកំណើននៃការលក់ផ្ទះល្វែងនិងខុនដូចាប់ផ្ដើមធ្លាក់ចុះជាបន្តបន្ទាប់រហូតមកទល់ពេលនេះការលក់ដីឡូក៏កាន់តែត្រឹងគ្មានអ្នកទិញដែរបើទោះជាឈ្មោះប្រយុទ្ធសាស្ត្រផ្សព្វផ្សាយលក់បែបណាក៏អ្នកដែលមានចំណូលខ្ពស់នឹងមធ្យមមិនហ៊ានប្រថុយវិនិយោគប៉ុន្មានឡើយហើយក្រុមអ្នកវិនិយោគចិនលើវិស័យអចលនទ្រព្យដីធ្លីនេះក៏នៅត្រឹងដែរបើតំណោះនយោបាយនៅតែបន្តនឹងនាំឲ្យមានតែអ្នកលក់ផ្ទះលក់ដីតែគ្មានអ្នកទិញវិបត្តិនេះអាចនឹងរាលដាលដល់វិស័យធនាគារមីក្រូហិរញ្ញវត្ថុដែលនឹងអាចក្លាយជាវិបត្តិសង្គមធ្ងន់ធ្ងរទៅថ្ងៃមុខនៅទន្ទឹមនឹងនេះអ្នកសង្កេតការយល់ថាប្រសិនបើប្រទេសមហាអំណាចដាក់ទណ្ឌកម្មកម្ពុជានោះអ្នកដែលរងផលប៉ះពាល់គឺមិនមែនក្រុមគ្រួសាររបស់បរិសខ្លាំងហ៊ុនសែនទេគ្រួសារលោកនាយករដ្ឋមន្ត្រីនៅតែរស់នៅក្នុងវិមានធំស្កឹមស្កៃមានលុយចាយរាប់ដំណរមិនអស់ព្រោះតែសម្បត្តិមហាសាលរបស់លោកនិងកូនក្មេងរបស់លោកនិងបាក់ពួកនៅក្នុងប្រទេសនិងក្រៅប្រទេសផងក៏ប៉ុន្តែពលរដ្ឋសាមញ្ញវិញក្រុមគ្រួសារកម្មករកសិករដែលសឹងទៅរកអង្ករច្រកឆ្នាំមិនបានព្រោះតែគ្រោះរាំងស្ងួតផងនោះប្រកាសជាជួបទុកលំបាកកាន់តែខ្លាំងនៅឆ្នាំ2020បើសិនជាមានការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមកនោះស្ថាប័នមីក្រូហិរញ្ញវត្ថុធំធំរបស់ពិភពលោកដូចជាធនាគារពិភពលោក World Bank និងមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានប្រមានរួចហើយថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ចុះពី 7% ក្នុងឆ្នាំ2019មកនៅត្រឹម 6.5% នៅឆ្នាំ2020នេះដោយសារតែភាពមិនប្រាកដប្រជានៃបញ្ហាផ្ជួរប្រព័ន្ធអនុគ្រោះពន្ធ EBAមន្ត្រីជាន់ខ្ពស់នៃអង្គការឃ្លាំមើលការបោះឆ្នោត Confrel លោកកុលបញ្ញាមានប្រសាសន៍ថាស្ថានភាពសិទ្ធិមនុស្សនិងសេដ្ឋកិច្ចបច្ចុប្បន្នគឺមិនល្អប្រសើរឡើយលោកយល់ថានៅឆ្នាំ2020ពលរដ្ឋចំណាកស្រុកកាន់តែច្រើនដោយសារតែការបែងចែកភោគផលសេដ្ឋកិច្ចមិនបានស្មើភាពគ្នាពលគឺក្រុមអ្នកមាននិងអ្នកមានអំណាចនៅតែទទួលបានផលប្រយោជន៍ច្រើនពីសង្គមលើសលប់ជាងអ្នកក្របញ្ហានេះលោកព្រួយបារម្ភវិបត្តិសង្គមជាច្រើននឹងផ្ទុះឡើងគេអាចមានដំណោះស្រាយតែប៉ុន្តែដំណោះស្រាយនឹងវាអាស្រ័យនឹង
សម្ពាធខាងនយោបាយនឹងច្រើនពីព្រោះថាអ្នកកាលណានេះគេចេះចង់ពជាទៀតហើយយុទ្ធសាស្ត្រនៃការបញ្ចុះបញ្ចូលអីប្រហែលជាមិនទាន់គ្រប់គ្រាន់នៃវិត្រូវការសម្ពាធខាងនយោបាយបន្តបន្តទៀតចំណែកឯលោកធំចរាយប្រធានសមាគមសិទ្ធិមនុស្សអាត6ថ្លែងថាឆ្នាំ2020ជាឆ្នាំដែលស្ថានភាពសិទ្ធិមនុស្សនឹងអាចកាន់តែអាក្រក់បើសិនជាប្រជាពលរដ្ឋដែលជាអាណាព្យាបាលកម្មករកម្មការិនីមួយចំនួនដែលកូនចៅរបស់ពួកគាត់បាត់បង់ការងារធ្វើក្រោយពីបាត់បង់ EBA នោះពួកគាត់នឹងគ្មានលុយសងបង្វិលទៅធនាគារវិញនៅពេលនោះស្ថាប័នមីក្រូហិរញ្ញវត្ថុនឹងរົບអស់ដីធ្លីផ្ទះសម្បែងរបស់ពួកគាត់ដែលនឹងអាចឈានទៅជាចំនួនដ៏ខ្លាំងក្លានៅពេលនោះអញ្ញាធម៌មានសមត្ថកិច្ចនេះក៏ឡោមមកក្នុងឆ្នាំនេះក៏អញ្ចឹងដែរគឺថាមានសកម្មជននយោបាយសង្គមស៊ីវិលក៏ដូចជាប្រជាសហគមន៍ខ្លះត្រូវមានការកាត់កងកម្លាំងឆ្លប់ហ្នឹងគឺថាមកតាមឃ្លាំមើលធ្វើឲ្យគ្នាភិតភ័យបារម្ភអំពីសវត្ថិភាពពីសេរីភាពក្នុងការដើរហើររបស់គ្នាក្នុងការរស់នៅជាប្រជាប្រដ្ឋសាមញ្ញក្នុងការរស់នៅនេះគឺថាមានការលំបាកសន្តិសុខខាងបញ្ហាពួកខាងផ្នែកគេហៅថាថាមិនមែនរដ្ឋណាបាទមានរូបចំនួនគ្នារវាងមានចោលដូចចោលប្លន់មានពួកក្រុមម៉ាហ្វាគ្រឿងញៀនចាប់ចម្រិតអីហ្នឹងផងនឹងមានខាងក្រុមភ្នាក់ងារខាងរដ្ឋហ្នឹងនឹងអាចមកឃ្លាំមើលតាមដានធ្វើឲ្យផលរបស់ដល់ការរស់នៅសុខសាន្តរបស់ប្រជាប្រដ្ឋយើងថែមទៀតបើតាមការអាងរបស់លោកអ៊ុនសែនរដ្ឋាភិបាលពឹងលើប្រាក់ចំណូលពីការប្រមូលពន្ធដារនិងពន្ធគយក្នុងមួយឆ្នាំប្រមាណជា3000លានដុល្លារក៏ប៉ុន្តែនៅវិភាគមើលឃើញថាមិនអាចធានានិរន្តរភាពសេដ្ឋកិច្ចនិងអំណាចរបស់គណៈបកកណ្ដាលអំណាចបានយូរអង្វែងទេហើយបើសិនជារដ្ឋាភិបាលងាកទៅពឹងចិនជាក្នុងមកអាចសេដ្ឋកិច្ចនិងនយោបាយកាន់តែខ្លាំងតាមរយៈជំនួយឬកម្ចីរបស់ចិននោះវានឹងកាន់តែរុញច្រានកម្ពុជាឲ្យជំពាក់បំណុលចិនវាន់កដោយដល់ពាក្យស្លោកថាខ្មែរចេះតែកិនចិនចេះតែកត់ចិនកត់យូរយូរធ្វើឲ្យខ្មែរជាប់ផងក្នុងបំណុលចិនកាន់តែខ្លាំងហើយមនុស្សខ្មែរចំនួនក្រោយនឹងនៅតាមបណ្ដាគ្នាសងបំណុលចិនជាប់រហូតក្រុមអ្នកខ្លោមើលសង្គមនៅនិវិភាកលើកឡើងថាកាដូឆ្នាំថ្មីដែលបរតចង់បាននោះគឺសិទ្ធិសេរីភាពពេញលេញនៅក្នុងការរស់នៅនិងមានសិទ្ធិពេញលេញចូលរួមក្នុងសកម្មភាពនយោបាយនិងសន្តិសុខសង្គមក៏ប៉ុន្តែកូនសោដ៏សំខាន់ដែលអាចទម្លុះទម្លាយវិបត្តិនយោបាយនិងវិបត្តិសង្គមផ្សេងផ្សេងបាននៅឆ្នាំថ្មីនេះគឺគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនដែលអាចចាក់សោចេញឬដោះស្រាយវិបត្តិនយោបាយវិញបានពីព្រោះរបបឯកបកនេះជាអ្នកចងឡើងដូច្នេះរបបនេះឬលោកហ៊ុនសែនក៏ជាអ្នកដែលត្រូវស្រាយវិញដែរខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោន